សូមគោរពនឹងជម្រាបសួរប្រិមត្តដែលនិយមតាមដានស្ដាប់ព្រមមានចំណែកដឹងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាខ្ញុំជាបាទសូមជូនចំណែកដឹងប្រវត្តិសាស្ត្រមួយបើពាក់ព័ន្ធជាមួយនឹងសម័យសាមកុកនគរតុងអ៊ូធ្លាប់មានទំនាក់ទំនងបើការទូតនិងពាណិជ្ជកម្មជាមួយនឹងនគរភ្នំរបស់ខ្មែរយើងបងប្អូនជាទីគោរពរាប់អានបើពាក្យថាសាមកុក បាគឺស្រមៃកាលបាមួយរបស់ប្រវត្តិសាស្ត្រចិនបាសម័យសាមកុកនេះគឺប្រទេសចិនទាំងមូលត្រូវបែងចែកជាបីបាមាននៅក្នុងនោះផងដែរដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និងឡៃខណៈដែលប្រទេសចិនបុរាណកំពុងតែកើតមានភាពវឹកវរដោយសារតែសង្គ្រាមសាមកុកនោះនៅតំបន់អាស៊ីអាគ្នេយ៍ដីគោកឯណេះវិញ ក៏មានការលេចឡើងនៅអាណាចក្រដ៏ធំមួយនោះគឺអាណាចក្រភ្នំរបស់ខ្មែរដែលកំពុងតែមមាញឹកខ្លាំងនៅក្នុងការពង្រីកទឹកដីនិងការធ្វើជំនួយពាណិជ្ជកម្មជាមួយនឹងអន្តរជាតិនៅក្នុងនោះនគរភ្នំក៏មានទំនាក់ទំនងជាមួយនឹងនគរតង់អ៊ូរបស់បាសុនឈៀងផងដែរតាមរយៈកំណត់ត្រារបស់លោកបាចៅតាខ្វាន់បានបង្ហាញថាជនជាតិខ្មែរនិងជនជាតិចិនគឺធ្លាប់មានទំនាក់ទំនងការទូតនិងសេដ្ឋកិច្ចពាណិជ្ជកម្មយ៉ាង ជិតស្និទ្ធជាមួយនឹងគ្នាខណៈលោកបណ្ឌិតបាមីសែលបាត្រាណេបានអធិប្បាយនៅក្នុងសៀវភៅរបស់លោកថាតាមរបបកំហើញថ្មីនិងផុសតាំងបើមួយចំនួនដូចជាសិលាចារឹកនិងគ្រឿងព្រេងនិទានផងនោះបានយើងដឹងថាជនជាតិចិនមានវត្តមាននៅលើទឹកដីកម្ពុជាតាំងពីមុនគ្រិស្តសករាជមកម្ល៉េះដោយដែលយើងបានដឹងហើយថា នេះអំឡុងសតវត្សទី3បាប្រទេសចិនបុរាណមានការបែកបាក់គ្នាជា3នគរបារួមមានដូចជាបានគរបាវៃបានៅភៀកខាងជើងនគរបាស៊ូហានបានៅភៀកខាងលិចនិងនគរអ៊ូនៅភៀកបាភៀកខាងកើតសម័យសាមកុកសម្រាប់នគរនោះបាទទៀតសោតគឺត្រូវប្រវត្តិសាស្ត្រកត់ត្រា បាឆ្លាក់ជាប់មានទំនាក់ទំនងបាការទូតនឹងជំនួយពាណិជ្ជកម្មជាមួយនឹងនគរភ្នំរបស់ខ្មែរខណៈនគរអ៊ូក៏នៅជាប់នឹងសមុទ្រផងដែរអាណាចក្រភ្នំកាលនោះគឺបាសោយរាជដោយព្រះបាទបាស្រីមិរៈដែលភាសាចិនហៅថាហ្វានឆានម្យ៉ាងវិញទៀតបើយោងទៅតាមសៀវភៅប្រវត្តិសាស្ត្រខ្មែរដែលបារៀបរៀងដោយលោកសាស្ត្រាចារ្យ ត្រឹងងារក៏បានឲ្យដឹងផងដែរថានៅគ្រិស្តសករាជ242ព្រះបាទស្រីបាមិរៈបានបញ្ជូនរាជទូតខ្មែរទៅកាន់ប្រទេសចិនបាខាងត្បូងសំដៅទៅលើរាជាណាចក្រតុងអ៊ូដើម្បីបាននាំព្រះរាជដង្វាយបាជាឧបករណ៍ភ្លេងនិងវប្បធម៌ប្រណិតផ្សេងៗទៅថ្វាយស្ដេចបាក្រុងចិនចំណែកឯ បាស្ដេចក្រុងចិនវិញបាននៃនគរអ៊ូនេះក៏តែងតែបញ្ជូនរាជទូតនិងអ្នកជំនួញរបស់ខ្លួនមកធ្វើជំនួញបាទទិញវត្ថុបាប្រណិតប្រណិតនៅនគរខ្មែរផងដែរពាក់ព័ន្ធជាមួយនឹងបាទជំនួញអន្តរជាតិរវាងប្រទេសបាទជាមិត្តទាំងពីរនេះសៀវភៅប្រវត្តិសាស្ត្រចិនដែលសរសេរថាជនជាតិបារាំងបាហ្សាឡែនេ ក៏ធ្លាប់បញ្ជាក់ថានគរតុងអ៊ូបានបញ្ជូនបេសកជននិងអ្នកជំនួយពីប្រទេសខ្លួនបើឲ្យមកកាន់នគរភ្នំលើកដំបូងនៅគ្រិស្តសករាជ242រួមមកដល់គ្រិស្តសករាជ242និង245បេសកទូតចិនចំនួន2រូបគឺលោកបាខានផៃបាននិងលោកជូយើងព្រមទាំងពួកអភិជន បាននគរអ៊ូមួយចំនួនបានមកធ្វើទស្សនកិច្ចបារាជធានីបាសត្យាបុរៈដែលជារាជធានីដ៏ធំអាណាចក្រភ្នំកំណត់ត្រារបស់បេសកទូតចិនបាទទាំងពីរនាក់នេះបានផ្ដល់ព័ត៌មានយ៉ាងច្រើនបាទសម្រាប់សាវតាបាទទាំងចិននិងកម្ពុជានិងផ្ដល់ព័ត៌មានយ៉ាងបាទច្រើនសម្រាប់ការស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរ សូមជម្រាបផងដែរថាកាលពីសម័យអាណាចក្រភ្នំមកប្រទេសកម្ពុជាធ្លាប់មានកំផែងអន្តរជាតិធំមួយនោះគឺកំពង់ផែបាដ៏ធំហើយមានឈ្មោះថាគឺកំពង់ផែបាអូកែវដែលបច្ចុប្បន្នស្ថិតនៅក្នុងដែនដីកម្ពុជាក្រោមតាមរយៈឯកសារនេះអ្នកស្រាវជ្រាវផ្នែកប្រវត្តិសាស្ត្រជាតិអន្តរជាតិមានបាមតិស្របគ្នាថានគរភ្នំនិងនគរអ៊ូគឺពិតជាធ្លាប់មាន បានមានចំណងការទូតនិងជំនួយពាណិជ្ជកម្មបាទជិតស្និទ្ធជាមួយនឹងគ្នាពិតប្រាកដមែន
ដោយចំណពរមាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗចំណេះដឹងថ្មីៗបន្ថែមទៀតសូម Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា